Tuo heti tuo. Orpa tuota. Saa liikä liikä. បាទប៉ុណ្ណេះអីបាទអូយងន់ដល់ណាស់បាទប៉ុណ្ណេះបាទអូខេអានេះបាទចូលអីអានេះបានចូលទីណាអឺណាច់ងាត់បាទអឺចោលអត់ទេអត់ទេទីនេះចូលហើយទីនេះអូខេថុំបងបងដាក់អីច្បងដាក់ធ្វើញ៉ាំពីតែទី2ទៅខ្នាតបានថតវីដេអូបានថតវីដេអូអេមអេមអេមនេះក្តងទឹកសរហើយប៉ិនគ្នា